ពីនៅកូរ៉េមេញបោកអក្រាតខ្ទេចយុនសោតអនុសាវរីមានប្រពន្ធហើយនៅព្យាយាមលួងលោមនាងទៀតដើម្បីឲ្យនាងមកខ្មែរនិងចង់រួមរស់ជាមួយនឹងនាងបងប្អូនជាទីគោរពរាប់អានលោកយុនសោតអនុសាវរីនៅក្នុងពេលថ្មីថ្មីនេះត្រូវបាននារីនៅកូរ៉េមេញឈ្មោះស្រីនាងដែលជាអ្នកធ្វើការនៅពលកករនៅកូរ៉េខាងត្បូងនឹងបានមានទំនាក់ទំនងគ្នានៅពេលដែលលោកយុនសោតអនុសាវរីបានទៅជិះនៅប្រទេសកូរ៉េខាងត្បូងហើយទំនាក់ទំនងរបស់ពួកគេទាំងពីរនេះ ក៏ឈានដល់ស៊ីសម្ជម្រៅរហូតដល់ឋានលោកយឿនសោតអនុសាវរីឲ្យនារីនៅកូរ៉េស្រីនាងនោះឲ្យនាងចាក់សាក់រូបលោកតាមទៀតផងនឹងមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលនាងចាក់សាក់គឺឈ្មោះរបស់លោកលោកមិនសក់ចាត់នោះទេគឺជាយាមឲ្យនាងចាក់សាក់រូបភាពរបស់លោកនឹងក៏ដូចជាឈ្មោះរបស់លោកនឹងដាក់ថាស្រឡាញ់លោកប៉ុន្តែជាចុងក្រោយនេះมันដូចជាកាត់បត់ឡើយ គ <laughs> ឺល <laughs> ោកយុនសរអនុសាវរីមានប្រពន្ធហើយនឹងមិនត្រឹមតែបំណន់នៅបោកប្រះចិត្តនាងដែលធ្វើឲ្យនាងទុកខ្លោបផ្សានឹងជាពិសេសទៅបោកប្រះឪពុកម្ដាយរបស់នាងដែលធ្វើឲ្យឪពុកម្ដាយរបស់នាងអស់សบายចិត្តយ៉ាងខ្លាំងដោយគិតថាកូនអញបានប្តីគឺជាតារាចម្រៀងហើយបានប្តីអ្នកមានហើយសบายចិត្តខ្លាំងណាស់ចង់ក្រោយគ្មានឯណាកហេតហេតតាមការពុតជាប្តីរបស់គេសោះ ការសង្ឃឹមរបស់អពុកម្ដាយនាងបានត្រឹមតែទឹកភ្នែកក្រោយពេលដែលប្រពន្ធខលទៅប្រាប់ថាឈប់ឲ្យកូនតាក់តងប្តីខ្ញុំទៀតពីព្រោះថាយនសោតអនុសាវរីមានប្រពន្ធហើយនៅក្នុងនោះផងដែរຖືឲ្យអពុកម្ដាយរបស់ស្រីនាងគឺមានការតូចចិត្តរឿងកូនរបស់ខ្លួនឯងនៅក្រមុំបាយជាទៅតាក់តងជាមួយនឹងប្តីគេ រ ahon មកតននឹងពេលបច្ចុប្បន្ននេះស្រីនាងបានស្នើឲ្យលោកយុនសោតអនុសាវរីគួរតែសុំតក់ឪពុកមដាយនាងជាសាធិរណាប៉ុន្តែលោកយុនសោតអនុសាវរីបានប្រកាសឲ្យលោកមិនសុំតទេផ្ទុយទៅវិញលោកចង់ប្តឹងនាងថែមទៀតរឿងរាវកាន់តែក្តៅកุกក្រោយពេលដែរលោកយុនសោតអនុសាវរីមានប្រពន្ធហើយព្យាយាមតាក់តងស្រីខាងក្រៅអញ្ចឹងឯង បានថាមនុស្សចាឲ្យតែឃើញឲ្យតែលឺដឹងតែឈ្មោះតែម្ដងចុងក្រោយគ្មានឯណាកូនឯងឯនេះទឹកភ្នែកជូតក្បាច់ជង្គង់ដោយសារតែឈ្មោះជាតារាចម្រៀងយឿនសោតអនុសាវរីសង្ឃឹមថាកូនអញបានប្តីអ្នកមានហើយបានប្តីតារាចម្រៀងហើយចុងក្រោយគ្មានឯណាកូនឯងឯនេះដែលកាត់ຕົកនៅកូរ៉េអីណោះស្របពេលដែលប្រពន្ធរបស់គេបានខលទៅប្រាប់ថាឈប់តេតងប្តីរបស់គេទៀត ដូចចំណ ocom អោយប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងនេះជារឿងប៉ាត់ដែលត្រូវបានខាងស្រីបានទម្លាយខ្ទេចក្រ ாய் ពេលដែលលោកយឿនសោតអនុសាវរីបានប្រកាសបដិងស្រីនាងដែលរស់នៅនៅប្រទេសកូរ៉េខាងត្បូងដែលរូបនាងគឺមានតំណាក់តំណងជាមួយនឹងយឿនសោតអនុសាវរីជាងមួយឆ្នាំតើបតេមួយរយៈចុងក្រោយនេះដល់ថ្នាក់ ចាក់សាក់ដៃរੂគយឿនសោតអនុសាវរីននៅលើដើមដៃរបស់នាងបង្ហាញអំពីក្តីស្រឡាញ់ចិតសុំរបស់ជាមួយនឹងគ្នានឹងមិនត្រឹមតែប៉ុណ្ណោះ ក្រៅពីដែលលោកជឿនសោតអនុសាសវរីបង្ហាញក្តីសង្ឃឹមចំពោះរូបនាងជាមួយនឹងឪពុកម្តាយនឹងការជួបបងប្អូនរបស់នាងនៅកំពង់ឆ្នាំងនិងមិនត្រឹមតែប៉ុណ្ណោះនឹងទៅជួបជាមួយនឹងឪពុកម្តាយនាងនឹងខលទៅសួរសុខទុក្ខឪពុកម្តាយនាងស្ទើររៀងរាល់ថ្ងៃដើម្បីបណ្ដាលឲ្យនាងមានការជួយជែកយ៉ាងខ្លាំងរហូតដល់ថ្នាក់លោកជឿនសោតអនុសាសវរីបានស្នើឲ្យនាងគួរតែចាក់សះរូបលោក នៅពេលនោះផងដែរនាងក៏បានធ្វើទៅតាមប្រសណៃដោយសង្ឃឹមថាប្រសណៃនឹងស្រឡាញ់នាងស្មោះនិងមិនបោកប្រាស់ចិត្តនាងនោះទេស្រាប់តែនាងសួរនាំថាបងឯងមានប្រពន្ធមែនស្រាប់តែយឿនសោតអនុសាវរីច្រឡោតតោតទៅកាន់នាងនិងប្លុកនាងចោលហើយប្រកាសប្តឹងនាងទៀតថាពីបត់បោររហាគេឲ្យលើចុងក្រោយនេះនាងមិនស្នើអ្វីទេសូមឲ្យយឿនសោតអនុសាវរីសុំតបឲពុកម្តាយរបស់នាងជាមនុស្សចាស់ដែលខំជឿដារាចម្រៀងរុកនេះ ហើយធ្វើឲ្យទឹកចិត្តរបស់គាត់ត្រូវបានស្លាប់ដោយសារតែជឿជាក់ថាមកដោយចិត្តស្មោះស្រឡាញ់ដោយចិត្តស្មោះធ្វើឲ្យកូនគាត់នឹងឯងខ្លាចទៅជាបុគ្គលម្នាក់ដែលអាចមានប្តីជាតារាចម្រៀងនិងអាចទទួលបានភាពល្បីល្បាញនិងអាចមានក្តីសុខសម្រាប់កូនគាត់ហើយធ្វើឲ្យគាត់នឹងឯងសរសើរថាមានតំណែងទំនង់ល្អចិត្តបានចុងក្រោយឥឡូវនេះបែរជាធ្វើឲ្យគាត់នឹងទឹកភ្នែកដោយសារតែបោកប្រាស់ ຈັດកូនគាត់សំនាងហើយនាងនៅកូរ៉េតែបើនាងនៅខ្មែរវិញយើងមិនដឹងថានឹងមានរឿងអ្វីកើតឡើងនេះដោយសារតែការជិះជាក់ពេកដោយសារតែការຕົកចិត្តពេករបស់មនុស្សចាស់នឹងចុងក្រោយគឺទឹកភ្នែកជូតក្បាលចង្កងទាំងកូនទាំងឪពុកម្ដាយនឹងមិនត្រឹមតែបំណងខ្មាស់ទាំងគេថែមទៀតព្រោះថានៅពេលដែលល្បីថាតួលបានប្តីជាតារាចម្រៀងល្បីនោះតែអ្នកណាមិនសប្បាយចិត្ត នឹងມັນបានកើតថានឹងມັນបានមើលថាគេមានប្រពន្ធឬអត់ມັນបានសិក្សាឲ្យបានស្គីជ្រើចុងក្រោយមានតែឈ្មោះចាប់ខ្លួនឯងទៅដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe និង Like